សកម្មជនការពារសិទ្ធិស្ត្រីជាច្រើនអ្នកមកពីជុំវិញពិភពលោកបានមកជួបជុំគ្នានៅរដ្ឋធានីវ៉ាស៊ីនតោនដើម្បីប្រារព្ធខួបលើកទី10នៃអង្គការវ៉ៃថលវ៉យហើយក៏ជាការមួយដើម្បីទទួលស្គាល់ចំពោះស្នាដៃរបស់ពួកគេនៅក្នុងការការពារសិទ្ធិស្ត្រីនៅជុំវិញពិភពលោកនៅក្នុងចំណោមអ្នកដែលចូលរួមនោះគឺមានលោកស្រីមូសុខួអ្នកតំណាងរាស្ត្រនៃគណៈបកសំរងស៊ីនិងក៏ជាអតីតរដ្ឋមន្ត្រីក្រសួងកិច្ចការនារីរបស់ប្រទេសកម្
ដែលបានរៀបចំពិធីជួបជុំគ្នានេះគឺជាអង្គការមួយលំដាប់កំពូលសម្រាប់ផ្តល់ភាពជាអ្នកដឹកនាំដល់ស្ត្រីនៅក្នុងពិភពលោកក្នុងឆ្នាំនេះមានជ័យលាភីចំនួន7នាក់ដែលអង្គការនេះបានផ្តល់ពានរង្វាន់សម្រាប់ការងារលើកកម្ពស់ដល់សិទ្ធិស្ត្រីក្នុងនោះមានស្ត្រីក្នុងជួរនយោបាយស្ត្រីក្នុងការងារសង្គមស៊ីវិលនិងស្ត្រីក្នុងអាជីវកម្មជំនួញដែលមកពីសហរដ្ឋអាមេរិកអាហ្វហ្គានីស្ថានអ៊ីស្រាអែលប៉ាឡេស្ទីនឥណ្
hai nẹ nội dụ bài đại miên chú mục là bài là bánh, đại tổ tù bàn pin rộng bọn nơi bên này, cư lục xây ông San Suu Kyi, nây bà tế phù mìa. Good evening. Lục xây rốt bàn trầy ca bà tế Hillary Clinton, bàn miên bà xác nông bì thi nụ thà. Now each hail from different cultures. Nẹ tiền lý mọc bì vọc bà thua khóc khóc khní nâng phân hạch xem xếng nây bì phục lục. Bạn trái bộ kê bàn trái rộng lệch nơi côn đồng lại đồ sầm khăn. Bộ kê sầm lăng rộng mơ lòi miên ca phá phá đô chìa bà bón, đầm bây ôi mê nô rộp mơ nẹ, nâng rộ hốt đò rộp liền nẹ, miên chì vật rù nớ bà xà làng. Nẹ tiếng nốt bàn lẹc băng châm bố ca nghe rộ bọc bộ kê, đòi ca tổ tu rơn nơi ca chập chóng, ca thơ tục bọc mơ nính, trời kê sau châm ọt đá, kê bà mạt mơ nghe nâng đạ ôi nớ ai cao. Lục xây mua sức hứa, có chia sự trầy mà nẹ bán biên rộng bọn kỳ tử dục nế chân năm bí bọn bàm. Lục xây mua sức hứa, bán lực tức chất sự trầy Campuchia ở châu rùm khu nông nội dụ bái, đòi lục xây bán chúi bằng hạt nài nòm phụ kế đời phụ tố, nâng đòi khu nông niêm chi nẹ đặc nòm nội dụ bái mùi rùm. Chắp tăng bí bán tù tù rộng bọn mốc, xuân tú tức chất rộng bọn lục xây khu nông ca ca bí sự trầy, can lang can tài tràn. Dương chia sự trầy. Dự bàn bách nhà chất thả bùm rơ sợ trầy để khả nông chạy nè dô bài dô ở đây để chua tiên nè tuôn nè tiên rồi bỏ dưỡng để bàn mò bì sợ lực chạy nè sợ trầy đi đàm bây dô cả chư chập rồi bỏ sợ trầy dô tới khả nông chạy nè dô bài đọc rai bà nhà hà nè đòi bất bật cứ chôn nè chìa mùi nè sợ trầy đàm bây đọc rai bà nhà hà sợ trầy. ខណៈ ពេល នៅ ក្នុង រដ្ឋធានី Washington លោកស្រី មូ សុខួ បាន ចំណាយ ពេល ជា ច្រើន ថ្ងៃ ជួប ជាមួយ អង្គការ នយោបាយ នានា ប្រមូល ផ្ដុំ ការ គាំទ្រ សម្រាប់ ស្ត្រី កម្ពុជា ដើម្បី ឲ្យ ពួក គេ អាច ប្រើប្រាស់ នៅ សិទ្ធិ ខាង ផ្នែក សេដ្ឋកិច្ច និង នយោបាយ នៅ ឯ វិទ្យាស្ថាន ជាតិ ប្រជាធិបតេយ្យ លោកស្រី បាន ជម្រាប ដល់ ក្រុម អ្នកដឹកនាំ អំពី កិច្ចខិតខំ ប្រឹងប្រែង របស់ លោកស្រី ក្នុង ការ ជួយ ស្ត្រីដើម្បីរៀបរៀងពីការរုပ်អូសដីធ្លីនិងការបណ្ដេញមនុស្សចេញពីលំនៅឋានដោយបង្ខំលោកស្រីក៏បានលើកឡើងពីការលំបាករបស់ស្ត្រីដែលទទួលរងការជួញដូរផ្លូវភេទនិងពលកម្មផងដែរជាការសំខាន់ណាស់នៅពេលដែលអង្គការមួយដ៏សំខាន់ស្គាល់ហើយដឹងឮពីអ្វីដែលជាការតស៊ូរបស់ស្ត្រីយើងដើម្បីឲ្យមានការផ្លាស់ប្ដូរនៅក្នុងជីវិតដើម្បីឲ្យកសាងឲ្យមានលទ្ធិប្រជាធិបតេយ្យនៅក្នុងបទសម្ភាសន៍មួយជាមួយ VOA សំឡេងសហរដ្ឋអាមេរិកលោកស្រីមួសុខួរបានអំពាវនាវដល់តំណាងរាស្រ្តនៅកម្ពុជាឲ្យចូលរួមក្នុងការតស៊ូដើម្បីសិទ្ធិរបស់ស្ត្រីសូមឲ្យតំណាងរាស្រ្តទាំងអស់គ្នាជាពិសេសតំណាងរាស្រ្តទាំង90រូបមកពីគណៈបកប្រជាជនកម្ពុជាណាការពារអ្វីដែលជាអំណាចសភាគុំការពារអ្វីដែលជាគោលការណ៍នៃគណៈបករបស់ខ្លួនឈប់តែយើងចូលមកដល់សភាគឺយើងបំរើរាសយើងមិនមែនបំរើគណៈបករបស់ខ្លួនទេរបាយការណ៍សិទ្ធិមនុស្សឆ្នាំ2010ដែលចេញផ្សាយដោយក្រសួងការបរទេសសហរដ្ឋអាមេរិកក៏បានលើកឡើងថាអំពើហិង្សាលើស្ត្រីនិងការជួញដូរស្ត្រីនិងកុមារនៅតែកើតមានឡើងក្នុងប្រទេសកម្ពុជាលោកស្រីមួសុខួរជឿថាការកសាងបណ្ដាញទូលំទូលាយសម្រាប់ក្រុមការពារសិទ្ធិស្ត្រីនៅក្រៅប្រទេសកម្ពុជានឹងផ្ដល់នូវជីវភាពប្រសើរឡើងដល់ស្ត្រីនៅក្នុងប្រទេសដោយសារតែសម្លេងរបស់ពួកគេ
និងត្រូវបានគេស្ដាប់ឮជាអន្តរជាតិរីកាពីមជ្ឈមណ្ឌល Kennedy នៃរដ្ឋធានី Washington ខ្ញុំបានគឹមសេង VOA សំឡេងសហរដ្ឋអាមេរិក